អាចារ្យជើងនេះអូនទិញនំអីទិញនឹងលក់ទិញបានហើយចាំហើយអត់ណាហាហាហាក្មេងៗអ្នកដែលកាត់ទាំងខ្ញុំដេញដណ្ដើមនំស៊ីតែញយស្បែកជើងទុំនៅមុខផ្ទះអ្នកហ៊ាននៅប្រហែងវាច្បាំងអ្នកគេសយហៅបើមិនតែមានលុយច្រើនបំផុតគឺត្រឹម500តែឃើញមុខញយនៅកន្លែងស៊ីផឹកគីលូទុំលប់មកគេដេកនៅពីយប់មកហើយងើបធ្វើការឡើងតាំងនៅពីព្រឹកទុំលប់ខ្ញុំដេកចិត្តភ្លឺហើយអ្នកថ្ងៃត្រង់ពុនខ្លួនឡើងស្ពឹកមកចាំមុខផ្ទះសិតតែសេរីដាវស៊ីផឹកលើកដាច់ក្អត់តបានផឹកសើចពេលខ្ញុំមិនលេងផឹកកបពេលខ្ញុំអត់លេងផឹកកបកដាទៀនស្រាយត្រៀងឯណាពេលគេថាថ្លង់ខ្ញុំក៏សើចឃើញស្រីស្អាតខ្ញុំក៏សើចស្រីបកកខ្ញុំក៏សើចពុករវងខ្ញុំដើរលេលើអត់ការងារធ្វើសឹកតែលឺសូគាត់ឆ្កែមួយជើងលេងទុកចង្កាហាត់ប្រានបាយឆ្អែតបបួលក្មេងលេងឈូងជើងសតំព្រុងក្បាលសឹកណាស់តែដៃចាក់ធុងបារម្ភតាមខ្នល់គេជិះមកដល់សុំអង្គៀងបច្ច័យសុំបានលុយយកទិញស្រាប់ផឹកទិញថងច្រោះទឹកទុកគប់ស្អីស្អីឲ្យគេដេញវាយកលន់មាត់ថាក្មេងៗអ្នកដែលកាត់ទាំងខ្ញុំដេញដណ្ដើមនំស៊ីតែញយស្បែកជើងទុំនៅមុខផ្ទះអ្នកហ៊ាននៅប្រហែងវាច្បាំងអ្នកគេសយហៅបើមិនតែមានលុយច្រើនបំផុតគឺត្រឹម500តែឃើញមុខញយនៅកន្លែងស៊ីផឹកគីលូទុំលប់មកគេដេកនៅពីយប់មកហើយងើបធ្វើការឡើងតាំងនៅពីព្រឹកទុំលប់ខ្ញុំដេកចិត្តភ្លឺហើយអ្នកថ្ងៃត្រង់ពុនខ្លួនឡើងស្ពឹកមកចាំមុខផ្ទះសិតតែសេរីដាវស៊ីផឹកលើកដាច់ក្អត់តបានផឹកសើចពេលខ្ញុំមិនលេងផឹកកបពេលខ្ញុំអត់លេងផឹកកបកដាទៀនស្រាយត្រៀងឯណាពេលគេថាថ្លង់ខ្ញុំក៏សើចឃើញស្រីស្អាតខ្ញុំក៏សើចស្រីបកកខ្ញុំក៏សើចពុករវងខ្ញុំដើរលេលើអត់ការងារធ្វើសឹកតែលឺសូគាត់ឆ្កែមួយជើងលេងទុកចង្កាហាត់ប្រានបាយឆ្អែតបបួលក្មេងលេងឈូងជើងសតំព្រុងក្បាលសឹកណាស់តែដៃចាក់ធុងបារម្ភតាមខ្នល់គេជិះមកដល់សុំអង្គៀងបច្ច័យសុំបានលុយយកទិញស្រាប់ផឹកទិញថងច្រោះទឹកទុកគប់ស្អីស្អីឲ្យគេដេញវាយកលន់មាត់ថា
ស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ